បាត់អូនអើយនៅក្នុងកា
គេបាត់ស្កត់ជាប់ទៅហើយសង្ឃសខនលោកស្រីហូស៊ីណាលោកបានពិនិត្យមើលរួចហើយផ្លែឈើទុំនំផ្អែមប្របីស្របខាងលោកឡុងភឿននិងលោកស្រីឆឹងឆោមនារីដែលលោករៀបចំក្នុងកិច្ចមង្គលបុត្រីបុត្រារបស់លោកនេះគឺថាពេញជាគ្រប់36មុខដែលលោកនៅអាញាកដាលោកបានមានប្រសាទពីខាងដើមលោកថាជ្រុលផងក្នុង36មុខនោះក្នុង1មុខមានដល់មួយស្លឹក5ផ្លូន1ផ្លូនមាន10របរ1របរមាន2គូ1គូមាន2ផ្លែលោកអ្នកអាញាកដាលោកបេះជាគូមកជួបមេបាខាងខ្ញុំបាទពិនិត្យក៏ប៉ុន្តែមេបាខាងខ្ញុំបាទលោកសឹងសុខនលោកស្រីហូស៊ីណាលោកគ្រាន់តែពិនិត្យមើលទេបាទថ្ងៃនេះលោកគប់ចិត្តណាស់ដោយសារថាក្នុងកិច្ចមង្គលបត្រីរបស់លោកគឺផ្លែឈើទុំនំផ្អែមគ្រឿងបបិស្របគ្រប់មុខទាំងអស់អញ្ចឹងលោកនឹងលើកបវលជំនន់អញ្ញាកដាលវិញបាទអញ្ជើញលើកជូនទៅវិញលើកជូនវិញបាទបាទបាទអញ្ចឹងបាទបាទជើញសាធុយើងខ្ញុំបានទទួលហើយនៅរង្វាន់ខាន់ខាវដែលលោកមេបាផ្ដល់ជាកម្លាំងចិត្តយើងខ្ញុំនឹងយកទៅចែកបន្តឲ្យអ្នកដតីទាំងឡាយក្រុមការងារមានកម្លាំងនៅបម្រើជើងការជូនលោកមេបាដោយប្រពៃដល់ចប់កិច្ចកម្មវិធីយើងខ្ញុំសូមបួងសួងដល់គ្រូតូចគ្រូធំគ្រូសំណុំគ្រូសង្វាប្រវិស្ណុការដែលថែរក្សាយើងខ្ញុំក្រុមដូរតន្ត្រីទេវតាទាំងឡាយរុក្ខទេវីភូមិមាទេវីអាកាសទេវីសមុទ្រទេវីអារាមទេវីសូមលោកឲ្យពរឲ្យជ័យសិរីសັບសាទុការដល់លោកមេបាតូចធំខ្ញុំបាទចេញទៅវិញតាមជើងទឹកទានម្ចាស់ជាប្រភ្នូលថាទឹកគ្រប់គ្រាន់ហើយបើទឹកគ្រប់គ្រាន់សូមទេវតាដែលថែរក្សានៅឲ្យអាកាសឯណោះកុំបីមានថែមទឹកទៀតថ្ងៃនេះសូមក្របមួយដុំយើង OCIC នេះសិនដើម្បីឲ្យលោកមេបាការកូនកុំឲ្យមានភ្លៀងជ្រាំប្រពេចប្រប៉ាច់ខ្ជុះខ្ជួមៀមកប៉ះពៀននឹងរោងការលោកមេបាពិតដូចមាត់ប្រកាសដូចថាសូមទេវតាជូនភ្ញៀវកតញ្ញូទាំងអស់ត្រឡប់ទៅគេអាឋានវិញដោយសុវត្ថិភាពគ្រប់ភ្ញៀវកុំបីអខា
ានឡើយអងខ្ញុំបាននឹងចេញដំណើរតាមជើងទឹកសុំសងបើខ្ញុំអុំទូករួចមានន័យថាទឹកគ្រប់ហើយងាកកុំឲ្យភ្លៀងណាម៉ាក់ណាអរគុណហើយសាំចាំជួយបន្តផ្ទះដៃសបាយហូទាំងអស់គ្នាសូមឲ្យភាពសបាយនេះសេវជាប់រហូតគ្រប់ក្រុមគ្រួសារញាតិការលោកមេបាទាំងឡាយកុំបីឃ្លៀងឃ្លាតឡើយទីណែច្រវាភ្លេងផ្លឹកកូនញៀងអីកូនទឹកដៃខ្ចាយទីណែច្រវាភ្លេងផ្លឹកអីកូនញៀងអីកូនទឹកដៃខ្ចាយទូងលូនណាទូងលូនលឿនឆ្ងាយលាលោកលាលោកមេបាទូងខ្ញុំដល់ច្រាំងហើយណាកលាក់ច្រវាហើយទុំទុំឈប់